តើហូគុំអាចធ្វើបានដែរឬទេដើម្បីបានគោកុរបានមកហូបម្នាក់ឯងយកលុយទៅទិញកុរបាននោះ20ម៉ឺនឬ30ម៉ឺនហើយយកមកសម្លេះហូបម្នាក់ឯងសូមមេត្តាស្ទួនជួយបកស្រាយផងបាទអល់ហាំឌុលឡោះសឡាតវសឡាមអាឡារ៉ាស៊ូលីឡាហ៍បាទចឹងបែបហ្នឹងសំណួរទី1ថាតើដើម្បីបានកុរបានមានបងប្អូនញោមជំនូនគាត់ត្រូវផ្ដល់លុយឲ្យគេ20ម៉ឺនឬ30ម៉ឺនឬទៅហោះដើម្បីថែមដើម្បីបានកុរបានសួរថាតើហគុំវាយ៉ាងម៉េចកាលនេះយើងឃើញថាកុរបានគាត់សួរគឺសំដៅលើកុរបានដែលជាជំនួយរបស់គេផ្សេងផ្សេងយើងនឹងថាកុរបានដែលគេជំនួយមកជាទូទៅគឺគេផ្ដល់លុយកាក់មកគឺគ្រប់គ្រាន់សម្រាប់ធ្វើកុរបានជាងមិនត្រូវការការថែមថយទៀតទេដល់ឡាយបុគ្គលខ្លះបងប្អូនមួយចំនួនដែលគាត់ដាក់លក្ខខណ្ឌបន្ថែមតើបន្ថែមលុយបន្តគាត់ឲ្យកាលនេះគឺគាត់យើងអាចចាត់ទុកថាជាទូទៅគឺมันមានលក្ខណៈអញ្ចឹងទេគឺគាត់គួរជៀសវាងប្រសិនបើមានហេតុការណ៍នឹងកើតឡើងព្រោះថាទីមួយគឺគាត់ក្បត់ម្ចាស់ជំនួយរបស់គេគាត់ទទួលជំនួយគេមកធម្មតាលុយគេឲ្យមកគ្រប់គ្រាន់ហើយគាត់មិនទីបន្ថែមពីគេប៉ុន្តែករណីខ្លះប្រសិនបើគេឲ្យមកគេឲ្យមកល្មមមកគ្រប់កូរបានហើយគាត់ត្រូវការដឹកជញ្ជូនឧទាហរណ៍បើរឿងនោះវាអញ្ចឹងមែនតែជាទូទៅលុយគេឲ្យមកគឺការដឹកជញ្ជូនគឺគ្រប់គ្រាន់ប៉ុន្តែបើមានបើមានក្នុងករណីដែលលុយមកសម្រាប់ទិញតែកូរបានគ្រប់ប៉ុន្តែអត់មានលុយដឹកជញ្ជូនឧទាហរណ៍50រៀលគាត់ថាដើម្បីសម្រាប់ដឹកជញ្ជូននេះករណីនេះគឺយើងអាចធ្វើបានប៉ុន្តែប្រសិនបើលុយគេមកគេគាត់ថាលុយហ្នឹងអត់គ្រប់ទេឬក៏លុយគេគ្រប់ហើយ20ម៉ឺនគឺຕົកសម្រាប់គាត់គាត់ទាគេដើម្បីអឺណាចាំមិនតើឲ្យគាត់20ម៉ឺនឧទាហរណ៍មិនគាត់ឲ្យគាត់បានហ្នឹងករណីនេះអ្នកដែលឲ្យគឺគាត់មានបាបកម្មក្នុងលក្ខណៈសូកប៉ាន់ហើយអ្នកដែលផ្ដាល់ឲ្យគឺគាត់ចូលក្នុងលក្ខណៈកេងប្រវ័ញ្ចទ្រព្យគេដោយខុសច្បាប់ហើយនឹងទទួលសំណូកសូកប៉ាន់របស់គេព្រោះថាលុយដែលគេឲ្យមកគ្រប់ហើយកាលណាគាត់យកពីគេទៀតមានន័យថាគាត់កេងប្រវ័ញ្ចលើម្ចាស់ជំនួយហើយគាត់សិច្ចណៈស៊ីសំណូកនៅពេលដែលគាត់ទទួលសំណូកពីគេអញ្ចឹងករណីនេះគឺក៏បីជារឿងជារឿងដែលมันគួរឲ្យកើតមានហើយខ្ញុំគិតថាវានឹងមិនកើតមាននៅស្រុកខ្មែរប៉ុន្តែបើមានគឺករណីតិចតួចំពោះបងប្អូនយើងមួយចំនួនដែលគាត់មិនយល់ច្បាស់អំពីអ៊ីស្លាមអញ្ចឹងកុរបានគឺយើងធ្វើប៉ះឡាទៅជាមួយអល់ឡោះសម្លាយើងធ្វើបុណ្យមិនមែនយើងរកស៊ីលើកុរបានទេករណីនេះគឺយើងគាត់មិនយល់ឲ្យបានច្បាស់ពីបញ្ហាហ្នឹងបើយើងមិនបានជួយឲ្យបងប្អូនយើងខាងក្រៅជួយហើយយើងកុំឆ្លៀតឱកាសហ្នឹងគឺដើម្បីយកចំណេញពីបងប្អូនយើងករណីនេះគឺយើងមិនបានជួយគឺយើងគួរតែជួយជាកម្លាំងកាយចិត្តពាក់ព័ន្ធនឹងបញ្ហាហ្នឹងបាទអញ្ចឹងដូចខ្ញុំបានលើកមិញមិញអញ្ចឹងថាបើសិនជាគាត់មិនឲ្យកូរបានគឺសួរថាមានប្រយោជន៍អីបើយើងឲ្យលុយគាត់20ម៉ឺនហ្នឹងដើម្បីបានហូបកូរបានយើងយកលុយ20ម៉ឺនហ្នឹងទៅទិញសាច់គោដែលគេលក់យើងអាចហូបបានធម្មតាករណីហ្នឹងមិនចាំបាច់ហូបកូរបានគាត់ទេអញ្ចឹងដើម្បីជៀសវាងយើងក្នុងនាមជាលក្ខណៈសុខបានគឺយើងគាត់បីជៀសវាងហើយអ្នកដែលធ្វើអញ្ចឹងអ្នកដែលមិនឲ្យកូរបានគេតើគេឲ្យលុយក៏គាត់បីជៀសវាងដែរព្រោះនៅក្នុងអ៊ីស្លាមអត់ឲ្យប្រើឲ្យធ្វើអញ្ចឹងទេ